រូបរាងកាយយើងវាសិតតែរបស់បែកធ្លាយអញ្ចឹងហើយព្រះអង្គលោកដាក់កំដាក់ថាលក្ខណៈរបស់រូបនឹងគឺជារបស់បែកធ្លាយរូបណៈណាទេណាមិនអញ្ចឹងទេបាទហើយជារបស់ខ្ចាត់បាទរបស់ខ្ចាត់ខ្ចាយរត់រាយទៀតបាទបែកខ្ញែកហើយយើងយកទីពឹងអីនឹងទៅកើតបាទវិកិរណៈបាទរសੰគឺបាទន័យថាវាខ្ចាត់វាខ្ចាយវារត់វារាយហើយមិនប្រកបជាទេអាព្យាកតៈបច្ចុប្បឋាណੰបាទមិនប្រកបជាថាដោយប្រការណាថារូបនឹងវាល្អអីបាទរូបនឹងល្អវាថិតថេរអីយើងអាចទីពឹងបានអីបាទអត់ទេដូចជាព្រះសម្មាសម្ពុទ្ធលោកសំដែងណានេះណាបើសិនតែរូបបរិសុទ្ធមិនមែនបរិសុទ្ធត្រង់ដែលរូបបរិសុទ្ធទេណាទេណាតើបានទេណាហើយរូបសៅមងហ្នឹងក៏មិនឈ្មោះថាសៅមងដែរតើបានទេទេណាដែលស្អីបាទដែលបរិសុទ្ធហ្នឹងគឺស្អីវាតលចិត្តបរិសុទ្ធបានឈ្មោះថាបរិសុទ្ធបើរូបបរិសុទ្ធឈ្មោះថាបរិសុទ្ធទេបាទក៏ប៉ុន្តែយើងខំដុសខាត់រាល់ថ្ងៃចង់ឲ្យតែបរិសុទ្ធរូបចិត្តល្មិចក៏ចិត្តទៅណាទេណាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងថាចិត្តបរិសុទ្ធទើបឈ្មោះថាបរិសុទ្ធហើយបើចិត្តនឹងសៅមងល្មិចសៅមងទេអូយពិតណាស់ទេណាសៅមងដោយពិតប្រកបក៏ប៉ុន្តែបើរូបសៅមងពាក្យថារូបវាសមេវាសមកអ្មេចវាក៏ខ្វាក់វាក៏ក្វិនអ្មេចវាលេះវាលួយអ្មេចក៏ដោយក៏ប៉ុន្តែចិត្តនឹងឯងចិត្តបរិសុទ្ធឈ្មោះថាបរិសុទ្ធស្ដាប់តន់ទេអញ្ចឹងទៀតតាបាទដូចជាទេសៈថេរៈបាទដែលប្អូនស្រីបាទប្រើទៅឲ្យចោលវាទៅចាប់នៅលោកដែលនៅលើភ្នំដើម្បីនឹងទៅសម្លាប់នោះដោយការយល់ខុសរបស់ខ្លួនខ្លាចតបងនឹងឯងសឹកមកទៀមទាទ្រព្យសម្បត្តិដែលលោកគ្រូគាត់លើកមកនោះទេណាបាទសំដែងនៅក្នុងធម្មបទនឹងលើកមកនឹងឃើញតែមួយយប់នឹងបាទដើម្បីសេចក្តីសុំអនុញ្ញាតពីការអនុគ្រោះអំពីពពួកចោលលោកយោថ្មគប់ខ្មងជើងលោកទាំងពីរមិនអញ្ចឹងមិនអញ្ចឹងទេបាទខ្មងជើងរបស់លោកបាក់ទាំងពីរហើយកុំឲ្យថាខ្លាចលោកនឹងលួចរត់ហើយខ្លាចអំពីការដែលសម្លាប់របស់ពួកចោលលោកយោថ្មនឹងឯងគប់ខ្មងជើងលោកសៅមងទេរូបនឹងបាទបាក់ជើងទាំងពីរសៅមងទេបាទរូបនឹងសៅអោះរូបនឹងសៅមងហើយមិនល្អទេបាទឈាមនឹងបាទទឹកលងីនឹងខ្លាញ់នឹងហូរមកឲ្យក៏ខ្លេកមកឲ្យក៏ខ្លាក់ទុក្ខវេទនារបស់ព្រះអង្គនឹងឯងក៏ខ្លាំងក្លាមិនអាចទ្រាំបានទេហើយមកប្រៀបធៀបជាមួយនឹងយើងមើលប្រគុណម្ចាស់លោកតាលោកយាយមិនបាច់បាក់ខ្មងជើងទាំងសងខាងក៏តមានបោះទូចមួយត្រង់តែកន្លែងភ្នែកគោលនឹងអេះអួយសង្ងប់ហើយមិនចេះទេណាចុះតម្រំនឹងខ្មងបាក់ទាំងសងខាងទៀតទៅប៉ុណ្ណាក៏ប៉ុន្តែសេចក្តីទុក្ខវេទនារបស់ព្រះអង្គបាទទុក្ខវេទនារបស់ព្រះអង្គនោះលោកប្រជាឃើញថាវេទនានឹងវាមិនមែនជាខ្លួនបាទនោះលោកឃើញត្រង់តែកន្លែងហ្នឹងវិបស្សនាដែលវាកើតឡើងដែលទុក្ខវេទនាដែលវាកើតឡើងអាស័យដែលខ្មងបាក់ហ្នឹងបាទទុក្ខវេទនានេះវាមកជាអារម្មណ៍របស់បញ្ញាថ្នាក់វិបស្សនាឃើញថាទុក្ខវេទនានេះវាជាអនត្តាតាវាមិនទៀងជាទុក្ខបាទវាគ្រាន់តែធម្មជាតិដែលកើតអំពីបច្ច័យលោកមិនបានទៅប្រកាន់ទុក្ខវេទនានឹងឯងថាជាខ្លួនលោកជាអ្នកវេទនាទេ
ស្ដាប់បានទេចឹងណាដូច្នេះខ្លួនលោកវាផុតវាផុតអំពីសភាវៈធម៌ដែលទុក្ខវេទនាហ្នឹងវាផុតណាដាក់តាន់ទេទីណាបាទបើបានតែដឹងថាវាឈឺវាត្រឹមតែដឹងតែប៉ុណ្្នឹងទៅវាមានជារឿងអីស្ដាប់បានទេគេណាពីព្រោះអីខណៈដែលកំពុងតែបាក់ខ្មងជើងហ្នឹងលោកដឹងតែលោកឈឺទេបាទលោកដឹងតែឈឺលោកមើលឃើញថាខ្មងរបស់លោកបាក់ទេបាទលោកមើលឃើញមិនចឹងទេបាទហើយបើត្រឹមមកឃើញមកពីអីមកពីបញ្ញារបស់លោកនៅខណៈនោះជាបញ្ញាថ្នាក់វិបស្សនាបើបានត្រឹមមកឃើញតែខ្មងបាក់វាត្រឹមតែមកឃើញវាមានតែវាហួសអីពីត្រឹមពីឃើញតើបានទេទីណាអោះបើជ្រួតជ្រាបបាទនៅពេលដែលបាក់ជើងនឹងឈឺទេលោកឈឺទេអូឈឺណាស់តាមផ្លូវកាយណាទីណាមិនថាអូលោកមិនឈឺទេព្រះអរហន្តថាអូមិនឈឺទេមែនទេលោកឈឺក៏ប៉ុន្តែត្រង់លេថាលោកឈឺហ្នឹងបើបានត្រឹមថាបើបានតែជ្រួតជ្រាបដឹងទៅតាមផលថាពាក្យតាមផ្លូវកាយវាត្រឹមតែមកដឹងតែប៉ុណ្ណឹងឯងតាប់តាន់ទេអត់ដោយប្រការណាវេទនាវាចុកវាចាប់យ៉ាងណាវាដឹងបានតែត្រឹមតែវាដឹងតាមផ្លូវចិត្តតែប៉ុណ្ណឹងឯងត្រង់កន្លែងហ្នឹងឯងវិបស្សនាកើតឡើងឃើញទៅពុកទុក្ខវេទនាកំពុងប្រកាសនឹងឯងដែលលោកនឹងឯងកាលណាឃើញត្រឹមប៉ុណ្ណឹងបើឃើញបើត្រឹមតែឃើញតែប៉ុណ្ណឹងទៅបើវាថាដឹងតាមផ្លូវកាយដោយផលថាពាក្យវាក្តៅល្មិចវាបាទវាក្តៅវាល្មិចវារោលវារៀលយ៉ាងម៉េចវាដឹងតែត្រឹមតែប៉ុណ្ណឹងវាអត់ទៅដល់ណាដល់ណីទៀតណាបាទការជ្រួតជ្រាបថាខ្មងអញបាក់ខ្មងអញឈឺវាដឹងបានតែត្រឹមប៉ុណ្ណឹងនឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកថាកាលណាអ្នកដឹងប៉ុណ្ណឹងប្រកបជាអ្នកមិនមានឡើយពីព្រោះអីពីព្រោះវាមិនមាននៅក្នុងត្រង់កន្លែងយើងឃើញហ្នឹងវាមិនបានប្រកាន់ថាយើងអ្នកឃើញណាណាយើងមិនប្រកាន់ថាយើងអ្នកឃើញមានយើងទៅនៅក្នុងឃើញទេអត់មានទេនៅពេលដែលអ្នកបាក់ខ្មងជើងប្រកបតាមផ្លូវកាយផោថាពាក្យវាក្តៅផោថាពាក្យវារេលវារោលយ៉ាងណាយ៉ាងណាវាត្រឹមតែមកផោថាពាក្យដែលដឹងតាមផ្លូវកាយដូចជាគ្មានមានយើងទៅចូលទៅក្នុងការដឹងនឹងមានទេមានទេអត់ទេហោចិត្តរបស់យើងដឹងថាអញបាក់ជើងទុក្ខវេទនាកើតឡើងបាទអានឹងវាជាវាត្រឹមតែមកដឹងអញ្ចឹងមានយើងចូលរួមជាមួយនឹងដឹងទេបាទអត់ដឹងអញ្ចឹងយើងនៅណាថាយើងវាអត់មានពីព្រោះឃើញវាត្រឹមតែមកឃើញនឹងទៅបាទបើថាវាឈឺវាត្រឹមតែមកឈឺអញ្ចឹងទៅបើថាវាដឹងក្តៅរោរេះវាដឹងមកត្រឹមមកក្តៅរោរេះអាត្រង់យើងវាអត់មានត្រង់កន្លែងនឹងហើយបាទត្រង់កន្លែងហ្នឹងឯងដែលព្រះអង្គលោកទ្រង់សម្ដែងអំពីគុណរបស់មេអាស្រ័យដោយបញ្ញាចាស់ខ្លាអំដោយអំណាចនៃវិបស្សនាជាបាតញ៉ាំងឲ្យមេកើតឡើងអញ្ចឹងណាទីណាកាលណាឃើញត្រឹមតែមកឃើញឮត្រឹមតែមកឮបាទបាទជ្រួតជ្រាបត្រឹមតែដឹងត្រឹមតែមកជ្រួតជ្រាបបេដឹងត្រឹមតែមកដឹងយ៉ាងហ្នឹងនឹងឯងអ្នករមែងមិនមានហើយកាលណាវាមិនមាននៅក្នុងឃើញមិនមាននៅក្នុងលឺបាទមិនមាននៅក្នុងការជ្រួតជ្រាបមិនមាននៅក្នុងការដឹងរឿងរ៉ាវអីទាំងអស់បើវាមានទាំងអស់អញ្ចឹងយើងនៅណាយើងនៅណានៅក្នុងលោកនេះទេអត់មាននៅក្នុងលោកនេះសោះពីព្រោះលោកនេះគឺការលឺការឃើញការធំក្លិនដឹងរស់មិនអញ្ចឹងទេទេណាដែលដឹងថាលោកនេះដោយសារវាបានឃើញបានលឺតាដល់តែយើងមិនបានគួបប្រសពមិនបាន
បានបានដាក់ខ្លួនដាក់ធុរៈនៅក្នុងលោកនឹងដូចជាយើងមិនមានកាលណាយើងមិនមានឈ្មោះថាលោកនេះក៏យើងមិនមានដែរស្អាតបានទេនៅមានជីវិតរស់នៅដល់ដង្ហើមចិញ្ចូលឲ្យតែអញ្ចឹងហើយឈ្មោះថាយើងមិនមាននៅក្នុងលោកនេះស្ដាប់តាន់ទេទីនស្ដាប់តាន់ទេហើយបើសិនជាមិននៅក្នុងលោកនេះអញ្ចឹងនៅលោកណាវិញនៅលោកដតីទេលោកដតីក៏អត់មានបើលោកនេះមិនមានហើយទៅនិយាយពីរឿងលោកដតីយ៉ាងណាមិនអញ្ចឹងទេណាបើយើងនិយាយពីរឿងថាពាក្យថាលោកដតីទៅដល់ឲ្យយើងស្លាប់មែនទេណាឥឡូវយើងស្លាប់ទៅយើងរមែងទៅកម្មបរឡោកលោកដតីចុះយើងមិនតាន់ស្លាប់ឯណាបើលោកមិនតាន់ស្លាប់ផងមិនមាននៅក្នុងលោកហើយអញ្ចឹងលោកដតីមានទេអត់ណាហើយសូមបីទៅចន្លោះលោកទាំងពីរនឹងមានដែរលោកនេះនិងលោកដតីនឹងមានដែរអត់មាននឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គអេសេវន្តោទុក្ខសៈនឹងឯងគឺជាសេចក្តីសុខបាទគឺព្រះនិព្វាននោះអាស្រ័យដោយសារអញ្ចឹងហ្នឹងខ្ញុំចង់និយាយពីរឿងរូបរាងកាយហ្នឹងបាទដោយដំណើររឿងរបស់ទេសថេរៈដែលព្រះអង្គលោកយោថ្មគប់ខ្មងជើងរូបហ្នឹងវាវេទនាប្រពន្ធណាវាសៅមងប្រពន្ធណាឈ្មោះថាលោកសៅមងទេឈ្មោះថាលោកសៅមងទេថាអត់ទេពីព្រោះអីពីព្រោះសន្តានចិត្តរបស់លោកនេះបរិសុទ្ធរូបសៅមងទៅក៏ប៉ុន្តែចិត្តរបស់លោកបរិសុទ្ធឈ្មោះថាលោកបរិសុទ្ធដំណាលនោះឯងអរុនរះស្មើណាលោកក៏បានសម្រេចនៅអរហត្តផលកាលនោះហើយក៏បរិនិព្វានទៅឃើញទេមកអំពីអីមកអំពីចិត្តនេះបរិសុទ្ធវាមិនតាក់ទងរឿងខ្មោចម៉ាក់នោះទេតាប់តាន់ទេទៀតតាប់តាន់ទេបាទដល់តែយើងស្ដាប់តាន់អញ្ចឹងយើងយល់ក្នុងព្រះពុទ្ធសាសនាយើងយល់ថាអូអញ្ចឹងអាត្មាអញទាំងអស់គ្នាទាំងប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់គឺយើងមានតែការអប់រំទូលមាននៅចិត្តរបស់យើងនឹងឯងល្អចេះជាងយើងទៅទូលមានអ្នកដទៃណាទៀតណាទៅទូលមានចិត្តរបស់យើងកាលណាចិត្តរបស់យើងស្អាតហើយយើងឈ្មោះថាស្អាតហើយក៏ប៉ុន្តែច្រើនណាស់បាទភាកច្រើនណាស់ច្រើនតែមិនខ្លួនឯងមិនសូវសម្អាតទេចង់តែសម្អាតគេនៅទៅវិញបាទនឹងបានទេណាខ្លួនណាវាខាតបាទវាខាតពេលបាទអ្នកខ្លះជួយចិត្តណាស់ចង់តែសម្អាតគេឲ្យវាស្អាតអាខ្លួនឯងនេះអត់ទាំងដឹងផងបាទអញ្ចឹងយើងគិតណាគិតតែសម្អាតខ្លួនយើងណាទៀតណាកាលណាយើងស្អាតចិត្តយើងស្អាតឲ្យឈ្មោះថាស្អាតហើយកាលណាចិត្តយើងសៅមងហើយឈ្មោះថាសៅមងហើយណាទៀតណាយល់បានទេទៀនយល់បានទេបាទអញ្ចឹងយើងមករៀនអំពីអភិធម្មនេះឯងដើម្បីឲ្យឃើញគោលបំណងរបស់ព្រះសម្មាសម្ពុទ្ធដើម្បីឲ្យយើងដកការប្រកាន់បាទដកការកង្វល់ពីព្រោះអីពីព្រោះអ្វីដែលប្រកាសរាល់ថ្ងៃនេះវាគ្មានស្អីនឹងក្រៅការប្រកាសនៃចិត្តមិនអញ្ចឹងទេបាទមកពីមានចិត្តណាទៀតណានឹងចិត្តនឹងតាមពិតបរមត្តធម៌ទេណាទៀតណាកាលណាមានចិត្តហើយមានចេតសិកទេមានយើងរៀនច្បាស់ហើយមានចេតសិកបាទដូច្នេះយើងមកពីមានចេតសិកនឹងហើយហើយកាលណាមានចិត្តមានចេតសិកហើយអបរូបកើតដែរដែលយើងពួកយើងជាសត្វនៅក្នុងបញ្ចវការភពអបរូបបានទេថាអត់បានទេត្រូវតែមានរូបអានឹងក៏ជាបរមត្តដែរដូច្នេះយើងរៀនអំពីបរមត្តសុទ្ធសុទ្ធដែលព្រះអង្គលើសម្ដែងអំពីចិត្តចេតសិករូបឲ្យច្បាស់លាស់
ដោយថារបស់នឹងឯងគឺជាមិនមែនសត្វមិនមែនបុគ្គលមិនមែនជីវៈឯណាទេវាត្រឹមតែជាសភាវៈធម៌កើតអំពីបច្ច័យហើយរលត់ទៅវិញដូច្នេះយើងដឹងច្បាស់បញ្ញាដោយថ្នាក់បរិយ័តនឹងឯងគួរផ្សំដើម្បីជាឧបការៈដល់បញ្ញាថ្នាក់បដិបត្តិរបស់យើងដើម្បីឃើញសេចក្តីពិតថារបស់អស់នឹងជាអនិច្ចំទុក្ខំអនត្តាយើងដកនៅសេចក្តីកង្វល់ដកនៅសេចក្តីបង្កាន់បន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងប្រកបជាយើងដកផុតអំពីលោកនោះតែម្ដងនៅពេលនោះថ្នាក់បដិវេតនឹងកើតឡើងលះបង់នៅកិលេសនឹងតែម្ដងអាស្រ័យដោយគុណដែលយើងបានមកសិក្សាស្ដាប់នៅព្រះអភិធម្មដែលជាការកប់កំណប់នៅក្នុងកប់កំណប់ទ្រពរបស់យើងនៅក្នុងចែកដីនៃព្រះពុទ្ធសាសនាដែលជាឧបការៈជាបច្ច័យញ៉ាំងឲ្យយើងបានសម្រេចនៅបារមីញាណណាមួយនឹងបានសម្រេចដោយសេចក្តីប្រាថ្នាដោយប្រការទាំងពួងរបស់ប្រគុណម្ចាស់គ្រប់ព្រះអង្គនិងលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ណាទីណាចឹងកុំឲ្យតាន់បន្តអីសម្រាប់សិនណាទីណាសម្រាប់សិនបាទចាំចូលវិញយើងបន្តណាទីណាបាទយើងបានរៀនរូបបរមត្តបាទទឹកនឹងចូលផ្ដើមបន្តិចម្ដងបន្តិចម្ដងហើយការយល់របស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ក៏មិនតាន់ច្បាស់លាស់នៅក្នុងរូបដែរក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ប្រគុណម្ចាស់ធ្លាប់បានសិក្សាអំពីចិត្តបរមត្តយល់បានប្រការណាតិចច្រើនយ៉ាងណាប្រគុណម្ចាស់បានសិក្សាអំពីចេតសិកបរមត្តយល់ដោយប្រការយ៉ាងណាយ៉ាងណាឲ្យតែប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ព្យាយាមសិក្សាអំពីបរមត្តដែលជារូបនេះគឺប្រកាសជាយល់ដោយតែចិត្តនិងចេតសិកបាទដោយតែគ្នាយ៉ាងនឹងដែរណាទៀតណាឲ្យតែមានសេចក្តីព្យាយាមណាទៀតណាសំខាន់បំផុតគឺការព្យាយាមនឹងឯងបាទព្រមជាមួយនឹងការដែលយើងអត់ធន់ក្នុងការសិក្សាប្រកាសជាប្រគុណម្ចាស់និងលោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់នឹងបានយល់នៅក្នុងបរមត្តទាំង3នេះឯងដែលជាបរមត្តបច្ច័យតតែងហើយកាលណាយើងស្គាល់ច្បាស់អំពីបរមត្តដែលបច្ច័យតតែងហើយនឹងបង្អោនទៅយល់ឃើញអំពីបរមត្តដែលមិនមានបច្ច័យតតែងគឺព្រះនិព្វានបរមត្តឯណោះដល់បាននេះទីណាក៏ប៉ុន្តែដើម្បីឲ្យវាឃើញច្បាស់អំពីនិព្វានបរមត្តដែលមិនមានបច្ច័យតតែងនេះវាតល់មកច្បាស់ណែបរមត្តដែលបច្ច័យតតែងនេះសិនណាតើបាននេះទេណាបានជាយើងត្រូវខំសិក្សាអំពីចិត្តបរមត្តចេតសិកក៏បរមត្តរូបបរមត្តបាទហើយការសិក្សានឹងទៀតបាទមិនមែនជាការសិក្សាដើម្បីយើងបតែបតន់បាទបញ្ញាប់បញ្ញាល់ទៅណាទេគឺលំដាប់លំដោយតាមពេលវេលាសមគួរណាទេណាបាទបន្តិចម្ដងបន្តិចម្ដងទៅបាទតិចតួចតិចតួចទៅនឹងប្រកបជាបានច្រើនដោយការយល់ហើយការដក
នឹងការប្រកាន់ដោយអំណាចនៃកិលេសវាចេះតែស្រាលស្ដើងស្រាលស្ដើងមានការដុសខាត់បន្តិចម្ដងបន្តិចម្ដងដូច្នេះពន្លឺភ្លឺច្បាស់នៃចិត្តរបស់យើងនឹងឯងនឹងមានពន្លឺរហូតដល់ច្បាស់តែម្ដងអាស្រ័យដោយបានព្រះគុណនៃព្រះធម៌ដែលយើងបានសិក្សានៅព្រះអភិធម្មនឹងឯងណាទីណាប្រគុណម្ចាស់លោកតាដូចយាយបងប្អូនប្រុសស្រីទាំងអស់ណាទីណាតាំងនៅក្នុងសេចក្តីព្យាយាមហើយនឹងតាំងនៅសេចក្តីការអត់ធន់ក្នុងការសិក្សាក្នុងការស្ដាប់ណាទីណាបាទហើយរឿងរូបបរមត្តនឹងឯងព្រះអង្គលោកទ្រង់សម្ដែងមកដោយពិតប្រកបជាបរមត្តធម៌មិនមែនសត្វមិនមែនបុគ្គលមិនមែនជីវៈទេបាទស្ថិតនៅក្នុងសភាពជាសាមញ្ញលក្ខណៈទុក្ខអនិច្ចំទុក្ខំអនត្តាណាទីណាដូច្នោះឯងបានជាព្រះអនុរុទ្ធាចារ្យនឹងឯងលោកលើកយករូបនឹងមកឯងមកបែងចែកជាសង្កាត់សង្កាត់ថាដើម្បីអីថាដើម្បីឲ្យប្រគុណម្ចាស់នឹងបានស្ដាប់បានរៀនបានសិក្សានឹងឲ្យវាស្រួលយល់អំពីអវាទដែលព្រះអង្គលោកសម្ដែងពីរូបអញ្ចឹងបានលោកបែងចែកបាទលោកបែងចែកជារូបសមុទ្រទេសកនៃលោកសម្ដែងអំពីរូបដោយសង្ខេបឥឡូវហ្នឹងយើងកំពុងតែរៀនរូបដោយសង្ខេបហើយហើយថារៀនរូបដោយសង្ខេបហ្នឹងព្រះអនុរុទ្ធាចារ្យមានព្រះបំណងឲ្យប្រគល់ម្ចាស់ថាយ៉ាងម៉េចថាចង់ឲ្យរៀនរូបសង្ខេបហ្នឹងចង់ឲ្យប្រគល់ម្ចាស់ស្គាល់ថារូប28ហ្នឹងឈ្មោះអីខ្លះឲ្យវាច្បាស់លាស់អញ្ចឹងទេណាឲ្យវាច្បាស់ថាអូបត្តវ័យធាតអាបោធាតតៃជោធាតវាយោធាតបាសចៈខុបាសាតរូបអវច្បាស់28អានឹងយើងសិក្សាដោយរូបសមុទ្ទេសកនៃយើងរៀនអំពីរូបក៏ប៉ុន្តែដោយសង្ខេបហើយសង្ខេបឲ្យស្គាល់ឈ្មោះនឹងឲ្យស្គាល់ថែមទាំងដឹងច្បាស់លក្ខណៈរបស់រូបនិមួយនិមួយទៀតនឹងដែលយើងកំពុងតែរៀនរាល់ថ្ងៃនេះយើងរៀនដោយនៃសង្ខេបដើម្បីឲ្យស្គាល់លក្ខណៈរបស់រូបនិមួយនិមួយបាទលក្ខណាទិចតកៈហ្នឹងទេណាអញ្ចឹងយើងត្រូវរៀនច្រើនណាស់28រូបហើយរូបមួយមួយមានលក្ខណាទិចតកៈមួយឃើញទេឥឡូវយើងតាំងស្គាល់បានលក្ខណាទិចតកៈរូបរបស់មួយផងក៏ប៉ុន្តែរូបសម្រុបយើងស្គាល់ហើយណាទេណាបាទលក្ខណាទិចតកៈរបស់រូបបាទមានលក្ខណៈបែកធ្លាយបាទមានការខ្ចាត់ខ្ចាយមានការរត់រាយជាកិច្ចបាទមានការមិនប្រកបជាខាងណាខាងណីទេជាអាការៈប្រកបមានវិញ្ញាណនឹងឯងជាបតតឋាននឹងគឺជាលក្ខណាទិចតកៈរបស់រូបសរុបទាំងអស់ណាទីណាក៏ប៉ុន្តែនៅក្នុងរូបសមុទេសកនេះដែលយើងរៀនអំពីរូបសិក្សាអំពីរូបដោយសង្ខេបនេះដើម្បីឲ្យស្គាល់រូបនិមួយនិមួយនឹងឯងមានឈ្មោះអីខ្លះហើយរូបនិមួយនិមួយនឹងមានលក្ខណៈតិចតកៈយ៉ាងដូចម្ដេចដែលមានសេចក្តីផ្សេងគ្នាមានលក្ខណៈផ្សេងគ្នានោះណាទៀតណាស្ដាប់បានទេទៀតណាស្ដាប់បានទេដល់តែយើងសិក្សាអំពីនៃសង្ខេបរូបសង្ខេបដឹងលក្ខណៈរួចអស់ហើយបានយើងមករៀនអំពីរូបវិភាគនៃនិយាយពីរឿងរូបដោយពិស្ដារវិញម្ដងរូបនេះណែមានប៉ុន្មានយ៉ាងមាន2យ៉ាងមាន3យ៉ាងមាន4យ៉ាងមាន5យ៉ាង
ដោយប្រការណាណាដើម្បីចម្រើនបញ្ញាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់ប្រជាហ្នឹងហើយដល់តែយើងយល់អំពីតាំងពីសង្ខេបតាំងអំពីលក្ខណាទីចតកៈតាំងអំពីរូបស្ដាទៅបានព្រះអង្គលោកបង្ហាញលោកបង្ហាញថានេះរូបទាំងអស់ហ្នឹងមានសមុដ្ឋានកើតណាមិនកើតដោយសារយើងទេមិនម៉ែយើងអ្នកបង្កើតឪពុកយើងអ្នកបង្កើតទេគឺរូបទាំងអស់ហ្នឹងកើតឡើងដោយសមុដ្ឋានមានកម្មមានចិត្តមានអតុមានអាហានឹងលោកលោកបង្ហាញទៀតហើយបង្ហាញទៅយើងស្ដាប់ទៅយើងយល់ឃើញថាអីរូបទាំងអស់នេះសត្វតើកើតឡើងអាស្រ័យដោយសមុដ្ឋានតាដូច្នេះសង្គូអីដែលយើងថាប្រកាន់ថាជារបស់យើងហ្នឹងយើងចេះពិចារណាដែលយើងស្ដាប់ទៅយើងពិចារណាដឹងថាមកពីកម្មដូចជាភ្នែកនៅពេលហ្នឹងដូចភ្នែកចក្ខុប្រសាទដែលអ្នកណាក៏មានដែរគាត់ទៅអានឹងគឺជាចក្ខុប្រសាទតែរូបហើយចក្ខុប្រសាទតែរូបហ្នឹងនៅក្នុងរូបបាទរូបសមុដ្ឋាននៃហ្នឹងលោកថារូបហ្នឹងកើតអំពីកម្មជាសមុដ្ឋានបើអត់មានកម្មជាសមុដ្ឋានជាហេតុឲ្យកើតទេចក្ខុប្រសាទហ្នឹងក៏កើតរួចដែរបាទហ្នឹងដល់តែយើងដឹងរៀនយូរទៅយើងដកបាទដកអាការប្រកាន់ថារបស់យើងហ្នឹងបាទនឹងថាជារបស់យើងហ្នឹងឬក៏ថាជាយើងហ្នឹងឯងវាដកបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងហ្នឹងឯងបាទបានជាលោកបាទសន្សឹមឲ្យយើងសិក្សាសន្សឹមបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងថាដើម្បីអីថាទាំងអស់ហ្នឹងគឺជាការដកខាត់បាទដកខាត់នៅបញ្ញារបស់យើងឲ្យមានកម្លាំងកាន់តែល្អឡើងកាន់តែភ្លឺឡើងរហូតដល់ទីបំផុតបញ្ញាយើងឯងមានកិច្ចជាពន្លឺមួយឆ្លុះបញ្ចាំងដោយសេចក្តីវង្វេងច្បាស់នៅអរិយសច្ចៈទាំង4តែម្ដងនឹងនៅពេលនឹងគឺយើងបានសម្រេចទៅជាអរិយបុគ្គលដោយសារឃើញនៅសេចក្តីពិតហើយសូម្បីតែការអន្តុលវិលវល់គឺការរ៉ែរ៉នៅក្នុងវត្តសង្សារក៏យើងឈប់លេងរ៉ែរ៉ទៀតហើយយើងកន្លងផុតហើយព្រោះអីវាអស់ពីព្រោះយើងដឹងច្បាស់នៅអរិយសច្ចធម៌ដោយបញ្ញារបស់យើងភ្លឺច្បាស់ហើយយើងបានដកនៅឫសគល់របស់តណ្ហានិងដកកន្ត្រាក់នៅឫសគល់របស់ឫសគល់នៃសេចក្តីទុក្ខទាំងឡាយនៅក្នុងសង្សារវដ្តហើយដោយបញ្ញាដែលយើងសន្សំនេះឯងបាទហើយដូចជាយើងរៀនអំពីរូបនៅដល់ព្រះអង្គលោកបង្ហាញអំពីរូបដែលកើតឡើងដោយសារសមុដ្ឋានបាទមានកម្មមានចិត្តមានអតុមានអាហាររួចហើយលោកបង្ហាញបង្ហាញប្រគុណម្ចាស់តទៅទៀតហ่ะអាដើម្បីឲ្យប្រគល់ម្ចាស់ចម្រើនបញ្ញាទីតអ្នករូបហ្នឹងកាលណាកើតមកមិនមែនកើតតែឯងទេវាកើតមានកលាបៈវាមានសំណុំវាមានក្រុមរបស់គេអញ្ចឹងបានលោកបង្ហាញអំពីរូបៈកលាបៈកណីយាយហ្នឹងណាលោកមានលំដាប់ឋានៈរបស់លោកកម្រងរបស់លោកដើម្បីឲ្យយើងអ្នកសិក្សានឹងឯងស្ដាប់ឲ្យស្រួលយល់វានៅតែបច្ច័យមួយកត្តាមួយថាតើប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីមានសេចក្តីព្យាយាមដែរឬទេមានសេចក្តីខន្តីអត់ធន់ដើម្បីរៀនដែរឬទេបើសិនជាមានគឺប្រកាសជាដឹងប្រកាសជាចេះប្រកាសជាយល់ជាឧបការៈរហូតដល់ឋានៈបដិបត្តិដោយពិតប្រកបពីព្រោះព្រះអង្គលោកសម្ដែងមកមានលំដាប់លំដោយល្អណាស់ទៀតណា
ច្បាស់លាស់ណាស់ពីព្រោះរឿងនេះមិនមែនជារឿងការនឹកគិតទេគឺប្រជាក់ដោយសัพពញ្ញុតញ្ញាណហើយសัพពញ្ញុតញ្ញាណដែលព្រះអង្គលោកឃើញច្បាស់នេះមិនមែនកើតឡើងដោយសារអ្នកណាអតិទេពកុលឲ្យលោកទេគឺដោយកម្លាំងនៃបារមីដែលព្រះអង្គលោកសន្សំនោះដូច្នេះបញ្ញានេះមិនមែនជាបញ្ញាបាទឃើញដោយសារការរិះគិតឬក៏ដោយសារការយល់យ៉ាងនេះការយល់យ៉ាងនោះគឺប្រជាចាក់ធ្លុះដោយពិតប្រកបក្នុងសច្ចធម៌នឹងតែម្ដងដែលយើងជឿជាក់យ៉ាងនឹងហើយដូច្នេះប្រគុណម្ចាស់ព្យាយាមអត់ធន់ទៅនឹងប្រកបនឹងបានទីបំផុតដូចជាអរិយបុគ្គលអញ្ចឹងដែរណាទៀតណាបាទកុំអស់សង្ឃឹមកុំរាថយឲ្យសោះតាបាទអត់ដល់តែយើងរៀនរូបបាទព្រះអង្គលោកបង្ហាញអំពីសង្ខេបខ្លះប្រគុណម្ចាស់ស្ដាប់បានហើយចាប់បានហើយព្រះអង្គនិយាយអំពីពិសដាពិសដារូបពិសដាព្រះអង្គក៏យល់ហើយស្ដាប់បានហើយហើយព្រះអង្គនិយាយពីរឿងរូបដែលកើតអំពីសមុដ្ឋានបាទជាហេតុនាំឲ្យកើតរូបព្រះអង្គក៏លែងឆ្ងល់ហើយដឹងថាអស់រូបនេះកើតអំពីកម្មរូបចម្ពោះនេះកើតដោយសារចិត្តរូបចម្ពោះនេះកើតដោយសារឧតរូបចម្ពោះនេះកើតឡើងសារអាហារព្រះអង្គលែងសង្ស័យអស់នៅក្នុងពុទ្ធអវាទហើយព្រះអង្គមកយល់ទៀតថាអស់រូបកណាកើតមកវានៅក្នុងកលាបៈដូចជាចក្ខុបាទដូចជាកចក្ខុនេះវាកើតមកវាកើតក្នុងកលាបៈគឺទស្សកកលាបៈបាទចក្ខុទស្សកកលាបៈវាកើតមិនមែនមានតែភ្នែកមួយទេនៅក្នុងនឹងគឺវាមានអវិនិភោគរូបរូបនឹង8រួមជាមួយនឹងជីវិតរូបមួយទៀត9ហើយនឹងគម្រប់10គឺចក្ខុបសាទនឹងតែម្ដងហើយវាកើតមកវាកើតទាំងសមសនំនឹងតែម្ដងមកដុំនឹងម្ដងកាលណាវាខូចមកសនំនឹងម្ដងវាកើតក៏វាកើតមកសនំដល់វារលត់មកសនំអស់វានឹងឯងដូចជារូបនឹងឯងដែលថាយើងឃើញថាព្រះអង្គលោកសម្ដែងຫມាត់ចិត្តល្អណាស់ក្រៅអំពីព្រះអង្គមិនអាចដល់ណានឹងអាចដឹងសេចក្តីពិតនឹងបានទេនឹងយើងយល់អំពីកលាបៈរូបទាំងអស់នឹងដល់ព្រះអង្គលោកសម្ដែងល្អិតបាទប៉ុណ្ណឹងទៅទៀតទៅលោករលទៅទៀតណាណែកុំឲ្យនិយាយតែពីរឿងរូបតែយើងណាវាមានរូបព្រំវាមានរូបសត្វដតៃទៀតហោរូបបាទរូបទៅតាមកាលតែបដិសន្ធិកាលរូបនឹងវាកើតដោយយ៉ាងណាប្រវត្តិកាលរូបនឹងវាកើតដោយប្រភេទយ៉ាងណានោះយើងក៏យល់តាមកាលទៀតហ่ะមិនចេះតែកើតព្រឹកម៉ោងយើងតែម្ដងយាយម្ដងតាម្ដងទេបាទនៅពេលបដិសន្ធិកាលតើរូបណាកើតរូបណាមិនកើតនៅភពនេះតាដូចជាភពទេវតាឬក៏ភពព្រំតើរូបនឹងវាកើតដោយយ៉ាងណាដោយអសញ្ញ័យនឹងរូបវាកើតដោយយ៉ាងណាវាមិនដូចតែយើងទាំងអស់គ្នានឹងទេវាមានរបៀបនិយាមមានបែបផែនកើតផ្សេងតាមកាលតាមភពបាទរៀងខ្លួននឹងឯងព្រះអង្គលោកសម្ដែងទាំងអស់នឹងទោះវាកើតយ៉ាងណាទាំងអស់នឹងគឺជាការកើតឡើងនៃសេចក្តីទុក្ខទាំងអស់គឺការកើតឡើងនៃអាយតៈណាក់ទាំងអស់នឹងទោះជានៅព្រំក៏ដោយទោះជានៅទេវតាក៏ដោយទោះជានៅមនុស្សក៏ដោយទោះជានៅរកក៏ដោយអសញ្ញ័យក៏ដោយការប្រកបនៃរូបជុំដោយកលាបៈកើតមានសមុដ្ឋានកម្មចិត្តអីយ៉ាងណាទាំងអស់នឹងឯងគឺជាការកើតឡើងនៃទុក្ខទាំងអស់នោះព្រះអង្គលើសំដែងនៅក្នុងសូត្រអញ្ចឹងដល់អញ្ចឹងទៅយើងដកចេញអំពីភពតែម្ដងចុះទៅតោះថានៅមនុស្សថាវាកើតនៅរូបវាកើតនៅភ្នែក
ចុះទៅទេវតាទៅព្រំវាកើតរូបដែរវាមានតែខុសអំពីមនុស្សអីដូច្នេះការដែលយើងបំណងផងដើម្បីចង់ទៅកន្លែងភពកន្លែងហ្នឹងវារួចខ្លួនទេបើព្រះអង្គលើថាការកើតឡើងនៅភ្នែកការកើតឡើងនៅទេជាការកើតឡើងនៅជាមោះអណ្ដាតកាយចិត្តរូបសម្លេងក្លិនរសផលថាពៈធម្មរមទាំងអស់ហ្នឹងគឺជាការកើតឡើងនៃទុក្ខទាំងអស់ហ្នឹងគឺការប្រកាសនៅលើលោកទាំងអស់ហ្នឹងឯងគឺជាការតាំងនៅនៃសេចក្តីចាស់ជរានិងសេចក្តីស្លាប់អញ្ចឹងព្រមមានរូបដែររួចពីស្លាប់ទេអត់ទេអញ្ចឹងអីឯងប្រាថ្នាចង់ឲ្យទៅបានព្រមឥឡូវព្រះអង្គលើសំដែងអញ្ចឹងអីអញ្ចឹងនៅនឹងទុកដែរតានោះដល់តែយើងសិក្សាល្អិតល្អន់ទៅវាច្បាស់លាស់យល់បាត់មានសេចក្តីប្រកាន់គិតតែពីរឿងថាមិនកង្វល់ពីរឿងសភាវៈដែលកំពុងប្រកបសង្កេតនៅក្នុងតែខ្លួនអញ្ចឹងបាទនឹងដោយឆ្លោះទៅយើងយកអាវាទរបស់ព្រះអង្គនឹងអបស្ទូបជាមួយនឹងកិច្ចបដិបត្តិរបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់អាស្រ័យដោយការសិក្សាព្រះអភិធម្មមួយថ្ងៃមួយថ្ងៃយើងមានការរវល់រវល់ជានិច្ចរវល់អីថារវល់តែវារឿងពិនិត្យពិចារណាឆ្លៀសនៅក្នុងវិរៈនៃចិត្តរបស់តែខ្លួនឯងនឹងឯងដល់បានទេទីណាបាទដូចជាព្រះអង្គលោកទងសំដែងនៅក្នុងអង្គុត្តរនិកាយអញ្ចឹងខ្ញុំចេះតែលើកយកមកតែលើកយកមកអស់បានបរិញ្ញហើយបាទគាត់តែចេះចង់ថាលើកទៅដើម្បីឲ្យប្រគុណម្ចាស់ស្ដាប់ទៅបានយល់ឲ្យមានកម្លាំងបាទសង្កត់ធ្ងន់បង្អោនក្នុងការសិក្សាព្រះអភិធម្មបាទកាលណាយល់អភិធម្មច្បាស់លាស់ហើយដូចជាលោកតាលោកយាយបងប្អូនប្រុសស្រីនិងលោកតានិងប្រគុណម្ចាស់គ្រប់ព្រះអង្គនឹងអាចយល់អ្វីទាំងអស់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទងសំដែងនឹងព្រះអង្គសម្ដែងនៅក្នុងអង្គុត្តរនិកាយទស្សកនិបាតណាទៀតណាព្រះអង្គសម្ដែងថាមនេភិក្ខុទាំងឡាយបើអ្នកទាំងឡាយមិនឆ្លៀសនៅក្នុងវិរៈអ្នកដតីទេចូលអ្នកទាំងឡាយពិចារណាឆ្លៀសនៅក្នុងវិរៈចិត្តរបស់ខ្លួនឯងនេះវិញនេះរឿងនេះគឺជាពាក្យមួយដែលសំគួរប្រគល់ម្ចាស់ធ្វើទុកក្នុងចិត្តជានិច្ចទៀតណាបាទកុំគិតរឿងអ្នកដតីណាពីព្រោះយើងអាចទេលើប្រគល់ម្ចាស់អាចមើលទេអាចមើលចិត្តរបស់កខ្ញុំម្ចាស់កណាដែលកំពុងសំដែងនៅធ្វើថាចិត្តខ្ញុំកណានឹងជាចិត្តអីប្រគល់ម្ចាស់ដឹងទេឆ្លៀសដឹងទេអត់ដឹងទេហើយខ្ញុំក៏មិនដឹងតែប្រគល់ម្ចាស់កំពុងអង្គុយស្ដាប់នឹងជាចិត្តអីដែរលោកតាលោកយាយកំពុងអង្គុយស្ដាប់នឹងខ្ញុំមិនដឹងតែចិត្តលោកយាយនឹងជាស្អីខ្ញុំអត់ដឹងទេក៏ប៉ុន្តែបើអត់ឆ្លៀសវិរៈចិត្តរបស់អ្នកដតីទេយើងត្រូវបាពិចារណាឆ្លៀសក្នុងចិត្តរបស់ខ្លួនឯងបើខ្លួនឯងដឹងទេដឹងណាពេលខឹងដឹងតែចិត្តនឹងខឹងទេដឹងបាទពេលថាសពេលនឹងសបាយចិត្តដឹងតែចិត្តនឹងសបាយទេដឹងដូច្នេះយើងមានសេចក្តីឆ្លៀសក្នុងចិត្តរបស់ខ្លួនឯងវិញបានព្រះអង្គលោកបញ្ជាក់ថាអ្នកចូលសិក្សាយ៉ាងនេះចុះហើយយើងឆ្លៀសនៅក្នុងចិត្តរបស់ខ្លួនយើងឆ្លៀសមិនយើងឲ្យត្រូវមើលថាក្នុងមួយថ្ងៃនឹងតែយើងសបោទេអតិជាអារឿងអីថាចង់តែបានអារបស់គេមកធ្វើជារបស់ខ្លួនហ្នឹងសបោទេប៉ុណ្ណឹងសូមអនុមោទនី អារីណាដែលថាចង់តែបានអារបស់គេមកធ្វើជារបស់ខ្លួនហ្នឹងសបោទេបាទនឹងយើងមើលអញ្ចឹងអូថាអូយដូចសបោដល់ហើយទៅផ្សារឲ្យតែឃើញអាល្អល្អចេះតែចង់បានគាត់ណាអស់ហ្នឹងទៅតែបោះគេអូយបបានមកធ្វើ
បើបានមកបើខ្ញុំបានអានឹងមិនដឹងជាខ្ញុំក្រង់ដើរប៉ុណ្ណាទេនឹងអភិជាហើយណាណាទៀតណាចង់បានណាចង់បានណាមានទេទៅផ្សារអីគិតណាឃើញណាអូយបានអាត្រីរស់មួយនឹងខមើលទៅហូបបាន2ថ្ងៃហើយឆ្ងាញ់ទៀតនឹងនឹងតាមចិត្តទាំងអស់នឹងសុទ្ធតែចិត្តផ្សៃមកហើយយើងមួយថ្ងៃមួយថ្ងៃយើងសង្កេតមើលចិត្តយើងវាសបោអភិជានឹងទេបាទអញ្ចឹងនឹងគេហៅថាយើងជាអ្នកឆ្លៀសនៅក្នុងចិត្តវិរៈក្នុងវិរៈចិត្តរបស់ខ្លួនដាក់បានទេអញ្ចឹងស្អាតបានទេការដែលយើងគិតយ៉ាងហ្នឹងគឺជាការដែលយើងត្រូវគិតរឿងដកនៅកិលេសបាទណាហើយមកដូចជាឧទាហរណ៍ទៀតថាឥឡូវមួយថ្ងៃហ្នឹងសបោទេចិត្តអាត្មាអញសបោដោយការព្យាបាទទេអាពាក្យព្យាបាទហ្នឹងមានអីថាអូយនិយាយបែកនោះអូយអត់ល្អសោះមួយថ្ងៃមួយថ្ងៃឲ្យពលឹមឡើងមិនតាន់នឹងបានឃើញអីលឺតែសូលតែស្រែកជេរបាទអូយនៅជាមួយគាត់ដូចពលទុកដល់ហើយនៅគៀនគាត់ហ្នឹងវាមានអាចិត្តធុញមានអាចិត្តប្រន់អញ្ចឹងណាអត់ទៅណាផុតទៅលោកហើយកុំឲ្យនៅគៀនលំបាកណាហ្នឹងអាសម្បូរដែលយើងគិតអញ្ចឹងហ្នឹងយើងត្រូវដឹងថាហ្នឹងគេលេះរបស់យើងទេបាទហ្នឹងយើងដល់ឲ្យយើងគិតថាអីអានេះគឺចិត្តព្យាបាទតានេះនៅយើងគិតអញ្ចឹងណាដល់អញ្ចឹងទៅយើងគិតចង់លះឬក៏ចង់ទុកឲ្យវាច្រើនថែមទៀតអូយត្រូវតែទុកម៉ានេះវិញណាទេណានឹងយើងឃើញអត់ដូចជាស្អីទៀតអថេយមិទ្ធៈអាខ្ជិលលុណាដូចងូរយរាយរយរាយអូយសម្រាទុំបានកលាសម្រាកឋិនទុំបានតែមួយខែសោះឯណាសម្រានឹងក៏មិនសូវបានត្នេឯណាទៅស៊ីមរៀបឯណាទៅពេញឯណាទៅគិរីរំមិនតាន់បានអីដល់ម៉ោងរៀនបាត់ហើយអូយមិនតាន់បានចុកចង្កេះមិនតាន់បាក់ចុកចង្កេះផងលោកគ្រូហើយមិនតាន់បានស្អីងាកខ្លួនផងដល់ពេលរៀនបាត់នោះថៃនិធិកើតឡើងមកជិលតាន់ទៅរៀនហើយលោកគ្រូក៏រៀនមុនមួយខែសិនទៅហ្នឹងហើយនៅតែតែអញ្ចឹងទៅយើងមើលតែក្នុងចិត្តយើងតើថៃនិធិនឹងវាសបោទេនៅក្នុងមួយថ្ងៃហ្នឹងហ្នឹងតើបានទេទេណាអោបើនិយាយពីរឿងឧទ្ធចៈវិញអាលវើលវេអោបើលវើលវេអានឹងលវិហ្មងបាទអូយអានឹងមកនេះផ្លេតផ្លោតបាទនឹងតើវាសបោទេបងថ្ងៃមួយថ្ងៃហើយបើនិយាយពីរឿងវិជ្ជកិឆាការសង្ស័យវិញតើវាសង្ស័យទេមីចេថាកੰបាទចេថាពុទ្ធពធប្រសង់នឹងឯងបានបុណ្យបានកុសលបានទេលោកអើមើលទៅតិចទៅលោតកੰកੰទៅអត់បានទេវិវហើយអីចេឮសូរលោកគ្រូថាមករៀនមកស្ដាប់ធម៌សិតតែកំណត់ត្រប់ដល់ឲ្យឯងមកថាកំណត់ត្រប់នេះវាអត់បានឃើញសោះដឹងជាកំណត់ត្រប់មិនកំណត់ត្រប់អាគេដែលអត់បានសោះឥឡូវគេធ្វើវិឡាហើយអាគេអត់បានរៀនណាបាទគេធ្វើវិឡាហើយគេមានអាវិវាជិះហើយអាឯងលោកគ្រូក៏ចេះថាកំណត់ត្រប់តិចតែអត់បានអីព្រោះហើយអញ្ញានៅវាសង្ស័យអញ្ចឹងតែបានតើទេណាវាសបោអានឹងទេយើងមើលអាចិតខ្លួនយើងវាសបោអញ្ចឹងទេបាទហើយចិត្តនឹងសៅមងទេមួយថ្ងៃនឹងពាក្យតែសៅមងនឹងមានន័យថាចិត្តនឹងវាក្រោកក្រៀតបាទចិត្តនឹងឯងវាសមកតដោយគេលេះបាទតើព្រលឹមឡើងនឹងវាខ្វល់ទេវាខ្វាយទេបាទនឹងឯងយើងមើលទៅចិត្តនឹងមួយថ្ងៃវាសបោតដោយសៅមងទេឬក៏វាមិនសូវសបោទេយើងមើលឲ្យអញ្ចឹងទៅទេណាបែបធ្លាប់មើលដែរហ៎ប្រគុណម្ចាស់ហ៎លោកតាលោកយាយធ្លាប់ហ៎ធ្លាប់យូរមកហើយណាទេណា
បាទអញ្ចឹងល្អហើយត្រូវជាមួយនឹងអវាទរបស់ព្រះសម្មាសម្ពុទ្ធលោកសម្ដែងតន្តធ្លាប់អញ្ចឹងតន្តពិនិត្យអញ្ចឹងដាក់បានទេទីណាដូចយើងអញ្ចឹងព្រលឹមឡើងសួរមើលទាំងប្រគុណម្ចាស់លោកតាលោកយាយតើព្រលឹមឡើងបាទភ្ញាក់មករត់ទៅមើលមុខសិនហើយមែនទេទីណាខ្លាចអីអូខ្លួចខ្លាចប្រឡាក់នេះខ្លាចប្រឡាក់នោះអីវាមិនដែលមានអ្នកណាព្រលឹមឡើងមិនតាន់លុបមុខមិនតាន់ដោះថ្មិញលៀកខោអាវអង្គប្រង់អាវក្រោះអាសេស្បែកជើងប៊ូចេញទៅទេមែនទេទីណាមែនទេត្រូវប្រិតព្រៀងមើលសិនតើបានទេទីណាយ៉ាងណាចិត្តរបស់យើងយើងមើលអញ្ចឹងដែរដូចគ្នាទៅប្រិតព្រៀងអញ្ចឹងដែរបើសិនជាមានស្អីឈោប្រឡាក់អូវាមិនដឹងស្អីអាយុយុគមិញហ្នឹងបែរអាកូនណាមួយវាយកអាខ្ជូងជូតឯងចំអាកន្លែងនេះហើយយើងក៏អត់ដឹងអត់បានទាំងលុបមុខចេញទៅអាខ្ជូងកន្លែងថ្ពាល់ហ្នឹងទៅអរប្រកាសជាគេសើចហើយទៅកដាលវាលហ្នឹងមែនទេទីណាទៅពិនិត្យបច្ច័យចិត្តជើងក៏ត្រូវពិនិត្យអញ្ចឹងដែរហើយបើសិនដឹងថាមុខយើងប្រឡាក់ខ្ជូងអញ្ចឹងទេគិតម៉េចគិតទៅផ្សារទៅទាំងប្រឡាក់ហ្នឹងឬយ៉ាងម៉េចលៀងសិនណាដោះសិនណាបើដោះមិនជ្រះទេគិតធ្វើម៉េចដោះតោះតែជ្រះមែនទេទីណាបើនៅតែប្រឡាក់អញ្ចឹងអត់ទៅទេណាមែនណាមែនទេបាទអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សំដែងអញ្ចឹងដែរប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ណាទីណាលោកថាបើសិនជាអ្នកឆ្លៀសបាទក្នុងវិរៈចិត្តរបស់ខ្លួនឃើញថាក្នុងមួយថ្ងៃមួយថ្ងៃនឹងឯងសបោតដោយអភិជាទេសបោតដោយព្យាបាទទេសបោតដោយថៃមិទ្ធៈទេសបោតដោយអុទ្ធចរវើរវីរាយមាយទេសបោតដោយវិជិកិច្ឆាទេសបោតដោយសេចក្តីសៅមងចិត្តទេសបោតដោយសេចក្តីក្រោទេយ៉ាងនឹងហើយអ្នកត្រូវលះបង់ដោយប្រញាប់ប្រញាល់ជាទីបំផុតព្យាយាមប្រឹងប្រែងលះបង់នៅអកុសលធម៌នឹងភ្លាមភ្លាមដូចជាកលោះកមុំដែលជាអ្នកចូលចិត្តសម្អាតខ្លួនឃើញនៅគ្រឿងប្រឡាក់ធូលីដែលប្រឡាក់នៅមុខនឹងយ៉ាងណាបញ្ញត្តិបញ្ញលលះបង់បាទនៅគ្រឿងប្រឡាក់នៅមុខនឹងយ៉ាងណាអ្នកទាំងឡាយក៏ត្រូវលះបង់នៅចិត្តអកុសលរបស់ខ្លួនក៏ដូច្នោះដែរឬក៏ដូចជាបាទបុគ្គលដែលត្រូវបាទភ្លើងនឹងឯងឆេះក្បាលតាប់អានេះលោកថាម្ដងនេះមិននិយាយរឿងប្រឡាក់មុខទេលោកថែមមកទៀតដោយបុគ្គលដែលត្រូវភ្លើងឆេះក្បាលឆេះសក់ណាទីណាបាទបើឆេះក្បាលអញ្ចឹងរបានទេចាំតិចទៀតបានទេអត់បានទេបញ្ញាបញ្ញាលះបង់ភ្លាមភ្លាមនឹងការដែលយើងឆ្លៀសនៅក្នុងវិរៈចិត្តរបស់ខ្លួនអញ្ចឹងគាត់ថាដឹងថាសបោហើយបញ្ញាប់លះបង់ភ្លាមទៅបាទដោយសារការដែលយើងមកសិក្សាដោយសារការដែលយើងបានរៀនសូត្របានស្ដាប់យកមឹកកគូលះបង់អាស័យដោយបាទសភាពវិចារណាមានយោនិសោមនសការៈមានសតិមានបញ្ញាដើម្បីរលឹកដឹងនៅសភាពនៃសភាវៈដែលកំពុងប្រកបពិចារណាឲ្យឃើញថាវាត្រឹមតែជាសភាវៈបើប៉ុណ្ណឹងមិនមែនជាខ្លួនមិនមែនជាប្រាណមិនមែនជាសត្វមិនមែនបុគ្គលពិចារណាធ្វើយ៉ាងម៉េចឲ្យអភិជានឹងវាកើតមិនរួចដល់បានទេទីណាមិនឲ្យព្យាបាទនឹងកើតមិនតទៀតកុំឲ្យថាអូព្យាបាទពីព្រលឹមហើយខំបន្ថែមព្យាបាទរហូតដល់យប់នឹកបន្តដល់យប់អានឹងមិនបានទេណាទីណាវាខាតហើយប្រសិនបើផ្ទុយទៅវិញបើសិនជាយើងឃើញថាអូឥឡូវក្នុងមួយថ្ងៃចិត្តរបស់អាត្មាអញមិនសូវមានអភិជាទេ
មិនសូវសម្បូរទេការព្យាបាលក៏មិនសូវដែរការខ្ជិលច្រអូសបាទថៃអមិត្តៈសេចក្តីក្រោធបាទការរាយមានមិនសូវមានទេព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គថាបើសិនជាមិនឃើញថាមិនសូវមានសម្បូរទៅដោយអកុសលយ៉ាងចឹងទេក៏ត្រូវតែនៅតែមានសេចក្តីព្យាយាមដែរព្យាយាមយ៉ាងម៉េចព្យាយាមយ៉ាងម៉េចព្រះអង្គបើសិនជាមិនសូវសម្បូរហើយឲ្យព្យាយាមម៉េចទៀតបើអភិជាក៏មិនសូវសម្បូរព្យាបាទក៏មិនសូវសម្បូរថៃមិត្តៈក៏មិនសូវមានវិជិកឆាក៏មិនសូវមានសេចក្តីក្រោធក៏មិនសូវមានបាទសេចក្តីចិត្តសៅមងក៏មិនសូវមានហើយព្រះអង្គឲ្យព្យាយាមល្មិចទៀតណោះព្យាយាមដើម្បីលះបង់នៅអសវៈតទៅទៀតនោះទីបំផុតណោះកុំឲ្យថាមិនសូវសម្បូរហើយអៀងអើយមិនទេទេណាព្រោះវានៅអីវានៅអសវៈអសវៈនឹងឯងជាបតតឋានជាឫសគល់របស់អវិជ្ជាជាហើយអវិជ្ជាវិជ្ជាវិច័យញ៉ាំងឲ្យបាទសង្ខារកើតឡើងមិនចឹងទេនៅក្នុងបដិច្ចសូបាទអញ្ចឹងបើសិនថាមិនសូវសបោហើយខំព្យាយាមដើម្បីឲ្យផុតសលាក់ដោះឲ្យផុតអំពីអសវៈទាំងឡាយតទៅទៀតទៅអញ្ចឹងយល់បានហើយមែនទេទីណានឹងបាទយើងរៀនអភិធម្មអញ្ចឹងដើម្បីឲ្យវាយល់នៅក្នុងអវាទរបស់ព្រះអង្គដើម្បីញ៉ាំងសេចក្តីព្យាយាមយើងឲ្យក្លាហានក្នុងការសិក្សាឥឡូវយើងរៀនអំពីរូបហើយលោកតាលោកយាយស្គាល់ហើយណាទីណាបាទលោកចែករូបនៅក្នុង28នឹងជួនកាលលោកចែកជា2ចំណែកបាទជាអីជានិព្វានរូប18ជាអនិព្វានរូប10មិនអញ្ចឹងហ៎18បូកនឹង10វាទៅជា28បាទហ្នឹងលោកចែកជាដំណើរដំណាក់អញ្ចឹងដើម្បីបបោះអង្អែលប្រគល់ម្ចាស់ឲ្យយល់ហោជួនកាលលោកចែកជា2ទៀតថានេះរូប28ហ្នឹងចែកជាប្រភេទធំធំមាន2បាទមួយគេហៅមហាភូតរូបមួយគេហៅថាឧបាទាយៈរូបបាទមហាភូតរូបមានប្រមាណមាន4ហ្នឹងហើយឧបាទាយៈរូបមានប្រមាណមាន24ណាមកពុទ្ធបកម្ចាស់លោកតាលោកយាយបានសិក្សាបានដឹងបាទនឹងលោកចែកអញ្ចឹងបើចែកជាធំធំមាន2អញ្ចឹងហើយបើចែកដោយលំអិតទីទៀតលោកថាមាន11ឯណោះបាទមាន11ចំណែកណោះតើបានទេទីណាមេលោកមិនចែកជាមហាភូតរូបជាឧបាទាយរូបទេលោកចែកជាមហាភូតរូប4 1ទៅណាទីណាលោកចែកជាបសាទរូប5 1ទៅមិនអញ្ចឹងហ៎លោកចែកជាវិស័យរូបនឹង4នឹង1ទៅលោកចែកជាភាវៈ2នឹងរូប1ទៅមិនអញ្ចឹងទេលោកចែកជាហតយៈរូបនឹង1ទៅលោកចែកជាជីវិតរូបនឹង1ទៅលោកចែកជាអាហារៈរូបនឹង1ទៅលោកចែកជាបរិឆេទរូបនឹង1ទៅលោកចែកជាវិញ្ញាតរូប2នឹងទៅលោកចែកជាវិការៈរូប3នឹងទៅលោកចែកជាលក្ខណៈរូប4នឹងទៅទាំងអស់បើចែកជាល្អិតល្អិតវាមាន10 11ចំណែកអញ្ចឹងប្រគល់ម្ចាស់ស្ដាប់បានហើយមិនអញ្ចឹងទេណាយើងសិក្សាមកហើយហើយបើនិយាយលំអិតទៅទៅទៀតវាទាំង28នឹងឯងមិនអញ្ចឹងក្នុងមហាភូតរូប4មានស្អីខ្លះមានបាឋវៃធាត1ស្អីទៀតអបោធាត1អតេជោធាត1វាយោធាត1ណែកណ្ដាលលើមហាភូតរូប4យើងដឹងថានៅក្នុងនឹងមានបាឋវៃធាតអាបោធាតតៃចោធាតវាយោ
ធាតមកយើងស្គាល់ហើយហោនៅក្នុងបាទនៅក្នុងតសតរូប5យើងដឹងទៀតបាទពីព្រោះយើងសិក្សាយើងដឹងអូលឺតសូថាបងសំដែងថាបសតរូប5នៅក្នុងនឹងមានអីនេះចក្ខុបសតរូបបាទមែនទេ5ហ្នឹងទីណាអីស្អីសោតបសតរូបបាទស្អីឃានបសតរូបចុះស្អីជីវសាជីវហាបសតរូបចុះនេះស្អីកាយបសតរូបដល់យើងដឹង5ទាំងអស់ហ្នឹងដាប់តាមទេចឹងណាអូវិស័យរូប4តើបានទេអូវិស័យរូប4ដូចសម្ដៅអូរូបារម្មស្អីទៀតសត្វទេរម្មស្អីទៀតគុណធេរម្មក្លិននោះណាទីណាអូស្អីទៀតរសារម្មមកយើងស្គាល់ទាំងអស់ហ่ะបានយើងចុះភេវៈរូប2ដូចស្អីអូភេវៈរូប2យើងដឹងថាអូនៅក្នុងនឹងមានអិដ្ឋិភេវៈរូប1គឺអីភេទជាស្រីហើយនឹងពុរិស័កភេវៈរូបមួយទៀតគឺភេទជាប្រុសអោរួចហើយចំណាយអស់ហ្នឹងទេណាអោបានចូលហត្តយៈរូបមួយដល់តាន់ទេទេណាអានឹងបាច់ទេវាមានតែមួយនឹងឯងគឺជាបាទជារូបមួយដែលនៅត្រង់កដាលបេះដូងណាទេណាមិនបេះដូងទេណាវានៅត្រង់អាកន្លែងបេះដូងក៏ប៉ុន្តែវាជាទីអាស្រ័យនៅរបស់ចិត្តនិងចេតសិកបាទកុំឲ្យថាបេះដូងនឹងហត្តយៈនោះមែនទេហត្តយៈរូបនេះគឺជារូបមួយដែលនៅត្រង់កន្លែងបេះដូងជាទីអាស្រ័យរបស់ចិត្តនិងចេតសិកនឹងយើងសិក្សាយើងរៀនបានដឹងអញ្ចឹងណាតោះនេះទីណាបានព្រះអង្គលើកសម្ដែងអំពីអាជីវិតរូបមែនអញ្ចឹងទេណាហើយជីវិតរូបនឹងលោកបុយលហើយដែលហៅថាជីវិតរូបដឹងមិនថាគឺជារូបមួយដែលរក្សាឃុំគ្រងនៅកម្មជ្ជរូបបាឲ្យប្រព្រឹត្តទៅនឹងយើងដឹងហ่ะយើងដឹងអស់ហ่ะយើងដឹងព្រះអង្គលោកសំដែងយ៉ាងម៉េចយើងដឹងអស់ហើយនឹងអាហាររូបដល់តាមទេទៀតណាដែលជារូបមួយញ៉ាំងឲ្យអាហារចិត្តកបច្ច័យនឹងឯងដល់រូបទាំងឡាយរួចមកបាទលោកអង្គលើកឯងថាបសាតិរូបយើងដឹងទេណាជាអាកាសរូបតើនេះទេណាបាទហើយរួចមកទៀតវិញ្ញាតរូបមានអីវិញ្ញាតរូបមានប្រមាណ2ស្អីមួយកាយវិញ្ញាតរូបការកំរើកតាមផ្លូវកាយយើងវារាល់ថ្ងៃខ្ញុំកំរើកលោកយាយកំរើកមែនទេណាក៏ប៉ុន្តែតាមពិតរបស់នឹងសិតតែជារូបអាទាំងអស់តាប់តាមទេបាទហើយមួយទៀតគឺវិច័យវិញញាត់តកំរើខាងណាកំរើខាងសំខាងវាចាខាងកាយើងពោលនីយឯទាំងអស់នឹងបាទហើយនឹងវិការរូប3វិការរូប3ស្អីលហុតារូបរូបអីរូបស្រាលមួយទៀតមុតិតារូបរូបអីរូបតុនកម្មជ្ជរូបរូបអីរូបគួរដល់ការស្មានតែប្រគុណម្ចាស់អង្គុយបាននឹងក៏មកតែមានកម្មជ្ជរូបនឹងបាទអាចធ្វើបានណាអាចអង្គុយបានណាមែនទេបាទអាចអង្គុយបត់អញ្ចឹងបានណាបាទនឹងអត់បានទេក៏ដោយសារមានវិការៈនឹងបានជាវាចេះតែងាកអញ្ចេះបានងាកទៅអញ្ចោះបានបើអត់មានវិការៈរូបនឹងទេអត់ទេរឹងដូចយើងអស់ហ្នឹងងាកបើអត់រួចដូចមនុស្សឈឺអញ្ចឹងចាំមើលកូនហើយហាមាត់មកកូនទទួលបបតិចមកហាអត់រួចបាទហ្នឹងគឺមកអំពីអីមកអំពី
បាទអាការទន់អាការស្រាលរបស់រូបនឹងវាអត់មានដូចឲ្យវារឹងអស់ទៅណាទីណាចង់ឲ្យសម្រេចការងារណាវាអត់ការដេដោយសារវិការរូប3នឹងឯងហើយនឹងលក្ខណៈរូប4ដល់តន្តទេចឹងចឹងសរុបបានយល់អស់ហើយចេះអស់ហើយណាទីណាទី1គឺអុកអូអេបាទឧបច្ចយរូបគឺការកើតឡើងដំបូងនៃនិព្វានរូបសន្តតិរូបការបន្តនៃនិព្វានរូបចរតារូបគឺការក្រំក្រីនៃនិព្វានរូបហើយនឹងអនិច្ចតារូបគឺការរលត់ទៅនៃនិព្វានរូបទាំងអស់ប្រគំម្ចាស់ស្ដាប់បានទាំងអស់មែនទេទីណាចឹងស្គាល់រូបអស់ហើយណាទីណាទាំង28លោកគ្រូតាំងពីរៀនអំពីរូបមកខ្ញុំស្គាល់មាត់អាទាំងអស់រូបណាក៏ខ្ញុំស្គាល់ដែរនិយាយណាក៏ខ្ញុំដឹងដែររូបទាំង28ហ្នឹងអត់មានចន្លោះទេក៏ប៉ុន្តែខ្ញុំវាមិនតាន់ស្គាល់លក្ខណៈរបស់រូបនេះមួយនេះមួយទេក៏ប៉ុន្តែឈ្មោះខ្ញុំស្គាល់ហើយណាទីណាបាទហ្នឹងដល់អញ្ចឹងទៅលោកឃើញឥឡូវលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់បាទដឹងស្គាល់ណាដឹងចែករូបធំមានមហាភូតរូបមានឧបាទាយរូបចែកជាចំណែកតូចមាន11ហើយក្នុង11នេះល្អិត28មានតាំងពីបតវៃធាតរហូតទៅដល់អនិច្ចតារូប28ស្គាល់អស់ហើយអញ្ចឹងបានលោកលំអិតណាលោកចាប់លោកចាប់បង្រៀនលោកចាប់បង្ហាត់ចង់ចាប់បង្ហាញអំពីរូបសមុទ្ទេសកណីដល់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រស័យតាមរូបនិមួយនិមួយក៏ប៉ុន្តែមុនដំបូងគឺរៀនអំពីមហាភូតរូប4ណាទេណាឲ្យយល់អំពីតើស្អីទៅបានវាហៅមហាភូតរូប4ថាមកពីអារបស់ហ្នឹងវារបស់ធំតើបានទេដែលយើងរៀនបានស្ដាប់និយាយពីរឿងចក្រកវាល់និយាយពីរឿងព្រះសម្មាញនិយាយពីរឿងចម្ពូទ្វីបអមរកោយានទ្វីបនិយាយពីរឿងសមុទ្រនិយាយពីរឿងឋានទេវតាឋានព្រំអាក្នុងលោកធាតុនេះមួយនេះមួយយើងរៀនអំពីថាទាំងអស់ហ្នឹងគឺមហាភូតរូបហើយដែលត្រូវរំលាយទៅដោយសារភ្លើងឆេះបាទដោយសារទឹកលិចដោយសារខ្យល់ផាត់បាទទាំងអស់នឹងគឺជាមហាភូតរូបដោយសារមានមហាភូតរូបនឹងឯងបានមានការវិនិច្ឆ័យវិន័យយ៉ាងនឹងទៅបានមិនដឹងទេណាអញ្ចឹងមហាភូតរូប4នឹងគឺមកពីវាមានការប្រកាសធំយ៉ាងនឹងតាប់តាន់ទេទីណាបាទតែការកាណាធំយ៉ាងនឹងហើយដូចចេះក៏មានការប្រែប្រួលធំទេក៏ទៅតែធំដែរហើយបាទសូម្បីតែថែរសាក៏ធំដែរហើយម្យ៉ាងទៀតដែលវាធំនោះវាធំក្នុងការរឿងល្បិចនឹងរបងល្បិចវាធំណាស់ឬមហារឿងរូបនេះណាទីណាឬមហាភូតរូប4នេះល្បិចវាធំណាស់ទីណាយើងមិនងាយតាមវាតាន់ទេបាទឃើញទេយើងមានដែលយើងមានស្បែកពើអសសម្បុលល្អស្អាតហ្នឹងកាស្អាតបាននេះទីណាដែលយើងឃើញថានិយាយពីរឿងថាអូបើនិយាយពីរឿងគេកលាស់កំមុំអានឹងវាស្រួលស្ដាប់បាទតែគេរៀបរៀងស្អាតគេមានពើសម្បុលល្អស្អាតជ្រះល្អណាស់យើងមើលទៅឃើញថាស្អាតអញ្ចឹងមែនបើអត់មានអត់មានមហាភូតរូប4ទេមានអាស្អាតនឹងទេអត់ទេណានឹងល្បិចមហាភូតរូប4នេះវាចេះអញ្ចឹងវាចេះតាក់តែងឲ្យស្អាតអញ្ចឹងតែម្ដងដល់វាឲ្យស្អាតអញ្ចឹងវាបានឃើញទោសរបស់មហាភូតរូប4ទេណាវាឃើញតែរឿងស្អាតដល់ស្អាតពេញចិត្តទេ
ពេញចិត្តហើយនោះឥឡូវលោកយាយទៅមើលឃើញផ្កានៅមុខផ្ទះលោកគ្រូមេអំបៅកំពុងបើកនោះក្រហមហ្នឹងមើលប៉ុណ្ណឹងឃើញស្អាតទេនោះពើក្រហមផ្កានៅមុខផ្ទះលោកគ្រូនោះក្រហមមកចេះបាទស្អាតណាហ្នឹងពើណាពើស្អាតទេទេណាបើអត់មានមហាភូតរូប4នេះមានពើលើពើក្រហមស្អាតនឹងទេបាទទេក៏ប៉ុន្តែមហាភូតរូប4នេះជាអ្នកកលល្បិចវាចេះតាក់តែងឲ្យវាស្អាតបលំយើងមិនឲ្យយើងតោះចិត្តទេឲ្យតែឃើញពេញចិត្តនឹងតែម្ដងស្អាតបានទេចឹងណាចឹងឯងបានជាហៅថាថាមហាភូតរូបដាប់បានទេក៏ប៉ុន្តែវាអញ្ចឹងវាធំអញ្ចឹងបាទវាមានល្បិចគួរឲ្យយើងស្លប់គួរឲ្យយើងធុញទ្រាន់អញ្ចឹងហាវាមានការប្រែប្រួលអញ្ចឹងមានការថែរក្សាយ៉ាប់យើងអញ្ចឹងហ្នឹងសួរថាអញ្ចឹងមហាភូតរូប4ហ្នឹងមានពិតឬមិនពិតគឺគាត់តែនិយាយលេងទេថាមានពិតណាសោះបានទេណានឹងដល់អញ្ចឹងទៅយើងយល់អំពីមហាភូតរូបនឹងឯងមានល្បិចច្រើនណាស់ជាធំណាស់សូមបីតែធំរហូតដល់ភ្នំព្រះសុម៉ែធំបីបីធំរហូតដល់ភ្នំចតវ៉ាល់សូមបីតែធំរហូតដល់លោកធាតុទាំងមូលរបស់អស់នឹងព្រះសម្មាសម្ពុទ្ធគង់តែនៅថិតនៅក្នុងសេចក្តីវិនិច្ឆ័យសូមបីតែមហាភូតរូប4របស់យើងបន្តិចបន្តួចនឹងនៅបានទេត្រង់បានទេធន់បានទេថិតថេរបានទេចេរកាលបានទេអត់បានទេត្រូវតែវិនិច្ឆ័យណាទីណាអញ្ចឹងដកនៅសេចក្តីអាល័យទៅដកនៅសេចក្តីប្រកាន់ទៅណាទីណានឹងអញ្ចឹងដល់តែយើងសិក្សាព្រះអភិធម្មយើងយល់យ៉ាងនឹងទៅបាទបើយើងយល់អំពីថាព្រះអង្គលោកសម្ដែងអស់សូម្បីតែមហាភូតរូប4ហ្នឹងប៉ុណ្ណឹងវាតែធំប៉ុណ្ណឹងហើយនៅតែធន់មិនបានក៏នៅមកយើងរូបរាងកាយមកកញ្ចប់ប៉ុណ្ណឹងបាទវាធន់នៅឯណាបានវាត្រង់នៅបានប្របានប៉ុណ្ណាវាត្រូវតែប្រែប្រួលវាត្រូវតែវិនិច្ឆ័យទៅវិញហើយមានការផ្គត់ផ្គង់ថែរក្សាច្រើនទៀតដូចលោកតាលោកយាយណាហ៊ានអត់បាយមើលហ៊ានទេមានលោកយាយណាហ៊ានអត់បាយកន្លះខែទេកុំប្រសាសោះទាំងព្រឹកទាំងល្ងាចហ៊ានទេអូយអត់ហ៊ានទេលោកគ្រូហើយមកអំពីអីថារបស់អស់ហ្នឹងត្រូវតែថែរក្សាវាណាទេណាបាទត្រូវតែផ្គត់ផ្គង់វាណាទេណាអស់សូលតាដូចយាយនោះទាំងប្រគុណម្ចាស់មិនព្រមតែងូតទឹកតែ7ថ្ងៃឯមើលតដល់ចិត្តគេមើលមែនទេទេណាថាត្រូវតែចាំបាច់ថែរក្សាវាអញ្ចឹងម្ដងអញ្ចឹងលវលទេដែរសារវាហ្នឹងលវលណាស់ក៏ប៉ុន្តែរឿងលវលហ្នឹងមកវាមានវាឬក៏មកមានយើងមកមានវាហ្នឹងឯងបាទមហាពុទ្ធបានវាលវលណាស់តាបានទេជាងតាអញ្ចឹងយើងកុំយល់វាដែរចេញវាទៅណាទេណាបាទហ្នឹងយើងវាយល់អញ្ចឹងឥឡូវព្រះសម្មាសម្ពុទ្ធលោកបាទលោកនំប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីឲ្យស្គាល់ហើយឲ្យស្គាល់អំពីរូបបាទដោយសង្ខេបប្រម៉េចបាទដោយចែកជាពួកធំយ៉ាងម៉េចពួកតូចយ៉ាងម៉េចដោយឈ្មោះល្អិតឡាម៉េចហើយបង្ហាញអំពីមហាភូតរូបនឹងដោយប្រភេទយ៉ាងណាបានជាហៅថារូប4នឹងឯងជាមហាភូតវាដោយប្រការណាយើងយល់ហើយណាទីណាឥឡូវព្រះអង្គចាប់រំអិតហើយអា4នឹងលោកចាប់និយាយពីរឿងបតវ័យមុនគេបងអស់ដល់បានទេទីណាបតវ័យនឹងឯងគឺជាមហាភូតរូបបានជាយើងសិក្សាលំអិតដើម្បីយល់អំពីលក្ខណាតិចតកៈរបស់បតវ័យដោយប្រការណាប្រគុណម្ចាស់ចាំស្ដាប់មើលទៅតានេះចាំសិក្សាទៅណាទីណាអញ្ចឹងយកសភើមកបាទតសេនតិចណាទេណា
ថ្ងៃនេះដូចអត់សឹងតែបានមិនតសេសោះមកពីអញ្ចេះប្រគុណម្ចាស់លោកតាលោកយាយចង់ចេះប្រគុណម្ចាស់បែកយូរហើយលោកតាលោកយាយបងប្អូនឡៃតែរវល់ធ្វើបន់ច្រើនតែមិនស្រួលខ្លាចភ្លេចរូបបាទអញ្ចឹងចេះតែសើរើឡើងមកវិញមកណាទេណាស្ដាប់សារដើមឡើងវិញឲ្យវាឌូតតិចម្ដងទៅវាមកឌូតអារូបរូបក្រោយមកទៀតណាទេណាអញ្ចឹងបាទឥឡូវយកសភើមកណាទេណាបាទយើងគាត់ហើយយើងចង់បង្ហាញអំពីថាយើងនិយាយអំពីបត្តវ័យធាតមុនដបងហ្នឹងរូបទី1ហើយណាទេណាបាទដែលព្រះអង្គលើសម្ដែងថាបត្តវ័យនេះឯងមានវចនថាថាបាទព្រោះមកពីអីមកបត្តវ័យនឹងឯងព្រោះអត្ថាមកពីរឹងសាបានទេហើយតែបត្តវ័យគឺរឹងឯណាទេណាបាទរឹងហើយណាក៏ប៉ុន្តែលោកត្រង់លោកបញ្យលពីរឿងថាអីទៅចាំថាតាត្រឹមតបត្តវ័យទៅមិនបានចាំថែមធាតមកធ្វើអីនោះនៅក្នុងមេរៀនយើងវាមានពាក្យធាតអញ្ចឹងណាទីណាបាទចាំថាធាតអីព្រះអង្គលោកចង់បញ្ជាក់ពាក្យធាតនឹងបានន័យថាពាក្យធាតនឹងវាត្រួតត្រង់ថាបត្តវ័យនឹងវាមិនមែនសត្វវាមិនមែនមានជីវិតឯណាទេណាស្អាតនេះទីណាដល់វាមិនមែនសត្វវាមិនមែនបុគ្គលវាមិនមែនជីវិតអញ្ចឹងបត្តវ័យនឹងឯងយើងប្រែមកថារឹងវាមានត្រន្តការត្រួតត្រង់រឹងប៉ុណ្ណឹងឯងស្អាតទេឲ្យថាបត្តវ័យនឹងត្រួតត្រង់ជាសត្វជាបុគ្គលជាជីវិតគឺមិនមានពីព្រោះបត្តវ័យដោយអត្ថាថារឹងមិនអញ្ចឹងទេណាដល់ឲ្យធាតពាក្យថាធាតនេះត្រួតត្រង់មិនមែនសត្វមិនមែនជីវៈស្អាតទេអញ្ចឹងណាអញ្ចឹងយើងហៅថាបត្តវ័យធាតនេះបានន័យថាគឺវាត្រួតត្រង់តែរឿងភាពរឹងតែម្យ៉ាងប៉ុណ្ណឹងមិនមែនសត្វមិនមែនបុគ្គលដូច្នោះឯងបានជាយើងហៅថាបត្តវ័យធាតដាក់តាំងទេទីណាចឹងយល់បានហើយណាទីណាចឹងបាទចោះបន្តតសេតបាទតសេបាទតបាទកាលណាចោះបន្តតសេឃីវបាទកាលណាប្រៀបធៀបនឹងកាលណាប្រៀបធៀបនឹងស្រអើហ្នឹងទេណាកាលណាប្រៀបធៀបនឹងមហាភូតរូបមហាភូតរូបមហាភូតរូបដតី3ទៀតហើយដតី3ទៀតហើយ3ដាក់លេខ3ទៅទៀតណាដតី3ទៀតហើយដកឃ្លាបន្តិចបត្ថវ័យធាតនេះបត្ថវ័យធាតនេះបត្ថវ័យធាតនេះមានលក្ខណៈរឹងមានលក្ខណៈរឹងបត្ថវ័យធាតនេះមានលក្ខណៈរឹងខណ្ឌតសេតតទៅទៀត
បើក្នុងវត្ថុណាបើក្នុងវត្ថុណាបើក្នុងវត្ថុណាដកឃ្លាបន្តិចមានបថវៃធាតមានបថវៃធាតច្រើនជាប្រធានច្រើនជាប្រធានច្រើនជាប្រធានដកឃ្លាលក្ខណៈរឹងនេះលក្ខណៈរឹងនេះលក្ខណៈរឹងនេះក៏ប្រកបច្បាស់ក៏ប្រកបច្បាស់ក៏ប្រកបច្បាស់ដកឃ្លាបន្តិចដូចជាដូចជាដកឃ្លាបន្តិចទៀតអេតដូចជាអេតអិស្រៈពេញតួដជើងថអិស្រៈពេញតួដជើងថដូចជាអេតដកឃ្លាបន្តិចថ្មថ្មដកឃ្លាបន្តិចដីដីដីឈើដកឃ្លាបន្តិចឈើជាដើមឈើជាដើមប៉ុណ្ណឹងសូមអនុមោទនីសរណំកច្ឆា